ទី100ហ្នឹងគឺបំលែងកាកសំណល់ទាំងអស់ទៅជាជីកំប៉ុស្តអានេះរបៀបនៃជីវិតរបស់វាបាទទៅជាជីកំប៉ុស្តទី2វាមានរបៀបនៃការរស់នៅរបស់វាស្អាតបានន័យថាវាអត់ញ៉េញ៉ៃជាមួយនឹងបរិស្ថានមនុស្សទេយ៉ាងណាចាបងហើយហើយនៅពេលដែលយើងចឹងក៏យើងអត់ឲ្យវាអបតបាយណាព្រោះលុយរយហ្នឹងវាគឺជាលុយ